ធនធានគិជាតិនៅកម្ពុជានិងអគ្គិយសនងការដ្ឋានអកោបាជាតិចេញសេចក្តីថ្លែងការណ៍រួមមួយដែលមានខ្លឹមសារដោយខាងក្រោមនាពេលថ្មីថ្មីនេះយើងសង្កេតឃើញថាមានសកម្មភាពផ្សព្វផ្សាយនិងផ្តល់សេវាហេរញ្ញវត្ថុក្រៅផ្លូវការជាពិសេសសេវាអនន្តានតាមរយៈទូរសាពបណ្ដាញសង្គមនានានិងអនឡាញយ៉ាងអនាថាបត័យដែលគ្មានច្បាប់អនុញ្ញាតត្រឹមត្រូវពីធនធានគិជាតិនៅកម្ពុជា ដោយបានធ្វើឲ្យសាធារណជនមានការភ័ន្តច្រឡំនិងបានបង្កផលវិបាកជាច្រើនមកលើសេដ្ឋកិច្ចនិងសង្គមតាមរយៈការយកអត្រាការប្រាក់ខ្ពស់ហួសហេតុការគម្រាមកំហែងបំផិតបំភ័យការអនុវត្តលើកិច្ចសន្យាមិនសច្ចរិតបានបង្កប់ក្នុងការកេងចំណេញហួសហេតុពីអ្នកខ្ចីប្រាក់ដែលបានបណ្ដាលឲ្យប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងធ្វើឲ្យធ្លាក់ក្នុងបំណុលចរន្តលឹលំ ការនេះបានជាអធិបុលដល់ស្ថេរភាពហេរ៉ាញ់វត្ថុជំនឿទុកចិត្តរបស់សាធារណជនបរិយាកបានហេរ៉ាញ់វត្ថុក្នុងការរីចម្រើននៃវិស័យធន ieg ានៅកម្ពុជាទាំងមូលធន ieg ាជាតិនៅកម្ពុជានិងអង្គះស្នងការដ្ឋាននគរបាលជាតិសូមស្នើឲ្យប្រជាពលរដ្ឋប្រើប្រាស់សេវាហេរ៉ាញ់វត្ថុផ្លូវការដែលផ្តល់ដោយគ្រឹះស្ថានធន ieg ានិងហេរ៉ាញ់វត្ថុដែលទទួលបានអាជ្ញាប័ណ្ណប្រកបអាជីវកម្មពីធន ieg ាជាតិនៅកម្ពុជារួមមានធន ieg ាពាណិជ្ជ ធនីកិឯកទេកឬស្ថានមីក្រូហេរញ្ញវត្ថុទៅទួប្រាបញ្ញាឬស្ថានមីក្រូហេរញ្ញវត្ថុឬស្ថានភេទិសនយាហេរញ្ញវត្ថុឬស្ថានផ្ដាល់សេវាទូទាត់សងប្រាក់និងគ្រឹះស្ថានអនធានចន្តបတ်ដែលគ្រឹះស្ថានទាំងអស់នេះស្ថិតក្រោមច្បាប់និងបទបញ្ញត្តិនៃការទ្រួតពិនិត្យរបស់ធនីកិជាតិនៃកម្ពុជាហើយអតិថិជនគ្រឹះស្ថានទាំងអស់នេះត្រូវបានការពារដោយច្បាប់ ធានីគាជាតិនៅកម្ពុជានិងអគ្គស្នងការដ្ឋាននគរបាលជាតិនឹងຈັດវិធានការតੰរងតាមផ្លេចច្បាប់ដល់ការបដិអនធានខុសច្បាប់និងការផ្សព្វផ្សាយនានាតាមគ្រប់រូបភាពពាក់ព័ន្ធនិងការបដិសេវាហេរញ្ញវត្ថុដោយគ្មានច្បាប់អនុញ្ញាតទន្ទឹមនឹងនេះធានីគាជាតិនៅកម្ពុជានិងអគ្គស្នងការដ្ឋាននគរបាលជាតិសូមសំណូមពរដល់ប្រជាពលរដ្ឋត្រូវជៀសវាងដាច់ខាតចំពោះការខ្ចីប្រាក់ពីអ្នកបដិសេវាហេរញ្ញវត្ថុក្រៅផ្លូវការ ដែលពុំមានការអនុញ្ញាតពីធនីគាជាតិនៃកម្ពុជាដើម្បីឲ្យអាជ្ញាធរពាក់ព័ន្ធអាចចាត់វិធានការផ្លូវច្បាប់ទាន់ពេលវេលាសូមប្រជាបរតដែលមានព័ត៌មានពាក់ព័ន្ធនិងសកម្មភាពផ្ដោតអន្តទៀនក្នុងច្បាប់រីកាមកធនីគាជាតិនៃកម្ពុជាតាមរយៈលេខទូរស័ព្ទចំនួន5ខ្សែ085 600002 085 600003 098 220គត់001 098220กด002និងលេខ0972783030បន្តពីនេះប្រជាពលរដ្ឋក៏អាចព្រឹក្សាសាក់សួរអំពីចម្ងល់និងបញ្ហាពាក់ព័ន្ធនឹងការប្រើប្រាស់សេវាហេដ្ឋារចនាសម្ព័ន្ធមកធនធានគិជាតិនៃកម្ពុជាតាមរយៈលេខទូរស័ព្ទខាងលើផងដែរ